chắc đọc với cho phải bọc lại phương này hoặc đi hoặc khai cho chân một lúc này khác vết tạc dân tất cả phơ vậy vui hói còn hỏi khai à vết tạc dân khai khác thua tạc dân phương này vết tạc dân khai khai dân đắp vết tạc dân phơ thì bị mày gọn tớ tiếp thôi ở dân này khai chắc lúc bộ môn mũi đọc với cho phải nhạc ọc nếp khai cho chân một lúc đã ọc chát cứ ọc vết tạc dân khai thôi cho chân phơ sẽ làm như vậy ແລະបានអ្វីដែលយើងខ្លាចទៅធ្វើវាដើម្បីឲ្យវាចេញទៅជាសកម្មភាពនេះបើកណ្ដាលយើងមិនធ្វើសកម្មភាពទេវាក៏អត់ចេញទៅផងដែរបើវាអត់ចេញទៅផងទេគឺមានន័យថាយើងមិនធ្វើសកម្មភាពវានៅតែអត់បានទៅផងហ្នឹងអត់ដឹងធ្វើចាំថាខ្ញុំចូលទីនៅលើលោកជើងនេះមិនមែនថាតាមតែចៃដល់ទេគឺកើតឡើងពីធ្វើសកម្មភាពប៉ុន្តែបណ្ដាលមានមិននេះថាអោចាប់លើធ្វើសកម្មភាពទៅតែបានចូលទីទេយើងត្រូវដឹងពីសកម្មភាពនៃការទៀត ធ្វើយ៉ាងបែបនេះយើងនឹងសិក្សាបន្តប៉ុន្តែថ្ងៃនេះតាមចិត្តថាអ្វីដែលយើងខ្លាចសូមបដូរសកម្មបដូរតម្រងអ្វីដែលយើងខ្លាចគួរតែយើងធ្វើវាបើសិនជាយើងគិតថាធ្វើទៅបានល្អបើសិនជាយើងគិតថាធ្វើទៅប្រាក់យើងខ្លាចអានោះអូខេ ជាការពិសេសខាងនេះយើងគិតថាទោះជាយើងធ្វើអីគឺយើងខ្លាចហើយយើងដឹងថាធ្វើទៅបានទៅផលល្អប៉ុន្តែយើងមិនធ្វើទេគឺដូចយើងដាក់អក្សរខ្លាចទោះបីជាដឹងថាវាបានល្អក៏យើងខ្លាចអត់ធ្វើ